នេះចង់ឲ្យអំពីការអើយឈូសដីបាទឈូសដីដោយប្រើគោយន្តបាទគឺយើងអាចគប់ភ្លឺល្មមល្មមបានគប់ភ្លឺដោយខ្លួនឯងបានហើយឈូសដីនេះដែរគឺដីខ្ញុំអត់ស្មើបាទដីខ្ញុំអត់ស្មើអញ្ចឹងទៅគឺត្រូវការឈូសឆាយច្រើនដែរតែអត់មានលុយដាក់អត្រានឹងគេអញ្ចឹងទៅក៏ទិញទិញប៉ែលមួយអញ្ចឹងទៅក៏ឈូសនឹងគោយន្តបាទ យើងអាចគប់ភ្លឺបានសិលមិញឈូសម្ដងហើយបាទតែគឺដាក់កាឡារៀបធម្មតាអញ្ចឹងគឺឈូសវាអត់អត់បានគឺវារអិលចឹងថ្ងៃនេះដូរដាក់កាឡាកាប់មកវិញគឺយើងអាចឈូសបានបាទឈូសបានស្មើល្អម្យ៉ាងដែរបាទបាទតែយើងហាត់នឹងដើរបន្តិចបាទហាត់នឹងដើរ តែយើងអាចគប់ភ្លឺគប់អីបានបែលនេះដូចខ្ញុំទិញតម្លៃជា1000ជាងតែមិនអីបានអាចដីច្រើនដែរហ្នឹងបាទនោះវាឈូសទៅដាក់ត្រង់ក្លុកត្រង់នោះបាទឡើងស្មើហើយបាទក្លុកជ្រៅទៅនឹងបាទក្លុកជ្រៅឡូវឈូសដាក់នឹងស្មើហើយវាឈូសមកមិញនេះទេបាទ ហើយថាជាក្នុង5នាទីមុននេះឯងតែគឺខ្ញុំអត់បានថតបាទគឺខ្ញុំឈូសខ្លួនឯងទៅម្ដងនេះគឺឲ្យប្អូនគាត់ឈូសម្ដងប្អូនគាត់ឈូសហើយក៏ខ្ញុំថតបាទអញ្ចឹងវីដេអូមានតែ